កីឡាករអាសាខអាស្តាដាមចောင်းសាងកិច្ចឈ្មោះសិនមុនទៅចូលរួមជាមួយក្រុម Manchester United Manchester United បានបញ្ចេញសេចក្តីរាយវត្ថុនៅក្នុងការចំណាយនៅលើទីផ្សារដោដកីឡាករដើម្បីនំយកកីឡាករមកជួយពង្រឹងក្រុមដោយនៅក្នុងចំណោមនោះមានកីឡាករចំនួន2រូបរបស់អាសាខគឺលីសង់ត្រូម៉ាទីណេសនិងអែនតូនីអ្នកຈັດការទូទៅ Erik ten Hag ក៏មានគម្រោងនៅក្នុងការនំយកកីឡាករអាសាខមួយចំនួនផ្សេងទៀតគឺខ្សែប្រយុទ្ធ Prem Probi Del មានការផ្សព្វផ្សាយទៅនឹងការផ្លាស់ប្តូរទៅកាន់ទឹកដី Ultrafont មុនពេលទីផ្សារដោដកីឡាករត្រូវបានបាត់ដំណឹង ការខ្សែប្រយុទ្ធរូបនេះគន្លងមកក៏បានសារភាពថាគេបានចង់ចោសម្នានៅក្នុងការប្រកួតទៅកាន់ក្រុម Manchester United ក៏ប៉ុន្តែអ្នកຈັດការទូទៅលោក Eric Ten Hag នៅតែចិញ្ចឹមចិត្តនៅក្នុងការចង់នាំយកកីឡាកររូបនេះនៅក្នុងទីផ្សារដោះដូរកីឡាករនៅពេលខាងមុខនេះប្របීបានថ្លែងប្រាប់ទៅកាន់ ESPN.nl ថាលោក Eric Ten Hag បានព្យាយាមមកកាន់ខ្ញុំដើម្បីអបអរសាទរខ្ញុំក៏បានប្រាប់គាត់ថាខ្ញុំចង់ទៅលេងនៅក្រុម Manchester United ក៏ប៉ុន្តែมันទាន់បានបញ្ចប់ជាមួយនឹងក្រុមអាសាក់នៅឡើយទេខ្ញុំចង់បង្ហាញអ្វីមួយនៅទីនេះជាមុនសិន ហ ала န်នឹងរកគ្រាប់បាល់លើស40គ្រាប់នៅក្នុងរដូវកាលថ្មីរីយ៉ូហ្វូដេណាន់បានទីតឹងមុនថាខ្សែប្រយុទ្ធអេលីងហ ала န်នឹងរកគ្រាប់បាល់បានលើស40គ្រាប់នៅក្នុងរដូវកាលនេះគេតក្រុមកម្មវិធីទីអហ ала န်រកបាន២គ្រាប់មិញឯងជួយឲ្យក្រុម Manchester City យកឈ្នះទៅលើក្រុម Sevilla 4-0នៅក្នុងការប្រកួតបាឆានៃពានរង្វាន់ Champions League នេះគឺជាគ្រាប់បាល់ទី12របស់កីឡាករសញ្ជាតិណូវេសរូបនេះសម្រាប់ការបង្ហាញខ្លួនជាផ្លូវការឲ្យក្រុម Manchester City ចំនួន7ប្រកួតតែប៉ុណ្ណោះ២គ្រាប់ផ្សេងទៀតរបស់ក្រុមលោក Pep Guardiola រកបានដោយ Phil Foden និង Rodri បញ្ជ <music> ាការប្រគួតនាយក Ferdinand បានបញ្ជាការជាជាធា哈蘭នឹងអាចធ្វើបានពីលេខលឿននៅក្នុងកម្រិតការនេះនៅក្នុងគណៈវិធិវិភាកមួយរបស់នាយក Ferdinand និយាយថា哈蘭នឹងអាចរកបាន41គ្រាប់កិត្តក្រុមគណៈវិធិទាំងអរក៏មិនខុសគ្នានៅពេលដែលសាសួរអំពីថាតើ哈蘭នឹងអាចរកបានគ្រាប់បាល់ប្រហែល Ha-Crivets បាននិយាយថាគេនឹងអាចបំបែកកំណត់ត្រាគ្រាប់បាល់នៅក្នុងក្របខ័ណ្ឌ Premier League នឹង45គ្រាប់កិត្តក្រុមគណៈវិធិទាំងអរ Mbappé ទៅ Real Madrid បីដូចជាផ្ទះរបស់គេអញ្ចឹងខ្សែប្រយុទ្ធ Kylian Mbappé បានធ្វើការឆ្លើយតបទៅនឹងសារព័ត៌មាន New York Times ថា Real Madrid ហាក់បីដូចជាផ្ទះរបស់គេអញ្ចឹងគណៈកម្មាធិការបន្តនៅជាមួយនឹងក្រុម PSG ព្រោះធ្វើតាមសំណើរបស់ប្រធានាធិបតីបារាំង ដែលតន្ទឹងអនាគតនៅក្រុម PSG កីឡាករ Kylian Mbappe បានឆ្លើយតបថាអ្នកមិនដឹងទេថានឹងទៅថ្ងៃមុខនឹងមានអ្វីកើតឡើងខ្ញុំមិនធ្លាប់បានទៅនោះទេតែវាហាក់បីដូចជាផ្ទះរបស់ខ្ញុំអញ្ចឹងខ្សែប្រយុទ្ធក្រុមនេះក៏បានປັບត្រង់ត្រង់រឿងរ៉ាវបន្តនៅក្រុម PSG ផងដែរថាខ្ញុំមិនដដែលធ្លាប់ស្រមៃទេថាខ្ញុំនឹងនិយាយជាមួយនឹងប្រធាននាយកប្តីបារាំងរឿងអនាគតនៅក្នុងអាជីពបាល់ទាត់របស់ខ្ញុំអញ្ចឹងគឺថាអស្ចារអស្ចារខ្លាំងមែនទេគាត់បានប្រាប់ខ្ញុំថាគាត់ចង់ឲ្យខ្ញុំបន្តនៅទីនេះគាត់មិនចង់ឲ្យខ្ញុំចែកចេញ ពោះប្រទេសជាតិរបស់យើងនៅក្នុងខណៈពេលនេះគាត់ថាខ្ញុំនៅតែមានពេលចែកចែងអញ្ចឹងគ្រាន់តែចាំបន្តិចទៀតសិនចុះអញ្ចឹងច្បាស់ណាស់ពេលប្រធានាធិបតីនិយាយអញ្ចឹងហើយត្រូវតែកិត្តគុតាមនឹងតចុះគួរឲ្យដឹងផនៈថាការបន្តកង់ប្រដថ្មីរបស់អេមបេជាមួយនឹងក្រុម PSG បានធ្វើឲ្យអ្នកគំត្រៃជាច្រើនខកចិត្តព្រោះមកចាត់ព្រមវិជ្ជាឋានបាល់ទាត់ទូទៅជាជាតិថាគេនឹងផ្លាស់ទៅកាន់រៀលម៉ាត្រីតនៅក្នុងระดับក្លឹបនេះព្រោះតែក្លឹបនោះគឺជាក្លឹបដែលគេចង់ទៅចូលរួមជាទីបំផុតរហូតមក មេនយុបដលអតិភិបអោយទៅលើកីឡាករសញ្ជាតិអង់គ្លេសខ្សែការប្រារីជបេលីបានចោត Manchester United ថាពេញចិត្តតែកីឡាករសញ្ជាតិអង់គ្លេសបន្ទាប់ពីកីឡាកររូបនេះត្រូវបានដាក់ឲ្យក្លឹបម៉ាសៃខ្ចីជើងកីឡាករជំនឿចិត្តកូឌីវ៉តរូបនេះបានលើកឡើងថាកីឡាករដូចជា Harry Maguire និង Luke Shaw ត្រូវបានផ្តល់ឱកាសឲ្យលេងបានទៀងទាត់នៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបើទោះបីជាពួកគេបង្ហាញសមត្ថភាពមិនសូវជាបានល្អក៏ដោយបេលីរំពឹងថាលោក Erik ten Hag ដែលជាអ្នកຈັດការ widetilde អាចផ្លាស់ប្តូរទំនោរមួយនេះការនិយាយបែបនេះបន្ទាប់ពីគេបានបង្ហាញវត្តមានជា ផ្លូវការនៅក្នុងនាមជាកីឡាកររបស់ក្រុមម៉ាសៃតារាបានបាត់បង់វិញ28ឆ្នាំនឹងលេងជាមួយនឹងក្រុមម៉ាសៃនៅក្នុងលក្ខខណ្ឌជាជាងនៅក្នុងរដូវកាល2022-2023គេបានប្រាប់សារព័ត៌មានថាក្លឹបគូតៃជាវៀងការលំអៀងទៅលើកីឡាករអង់គ្លេសហើយផ្តល់ឱកាសឲ្យបានគ្រប់គ្រគ្រប់គ្នាក្លឹបគូតៃលើកទឹកចិត្តឲ្យមានការប្រកួតប្រជែងនៅក្នុងក្រុមមិនមែនមើលរំលងកីឡាករមួយចំនួននោះទេខ្ញុំតែងតែមានអារម្មណ៍ថាកីឡាករសញ្ជាតិអង់គ្លេសគឺមានអធិភាពរឿងបែបនេះមិនមែនកើតឡើងនៅក្រុមតੌខីឆាស៊ីឬក្លឹបថមថមផ្សេងទៀតនៅក្នុងក្របខ័ណ្ឌ প্রিম លីកនោះទេ មានអ្នកខ្លះមើលស្រាលដែលឲ្យពួកគេលេងនៅក្នុងជំរឿនដំបងនោះហើយដែលធ្វើឲ្យក្រុមចចអន្តថយសំឡាងណាស់ដែលលោកអេរីតេនហាក់មានការយល់ដឹងច្រើនហើយសង្ឃឹមថាគាត់នឹងអាចផ្លាស់ប្ដូរទំលាប់មួយនេះបាន Barcelona នឹងអាចសម្រាប់រឿងពិសេសមួយបានអ្នកចាត់ការទូទៅ Savi Hernandez ជាជាថា Barcelona អាចបញ្ចប់ការរងចាំរយៈពេល8ឆ្នាំដើម្បីគ្រងតំណែងជើងឯក UEFA Champions League នៅក្នុងระดับកលនេះដោយលោកបានប្រាប់ទៅកាន់គូនក្រុមថាលោកមានក្តីសង្ឃឹមដើម្បីខ្លាជាម្ចាស់ពានរង្វាន់មួយនេះជាមួយនឹងវត្តមានកីឡាករឆ្នាំឆ្នាំជាច្រើនរូបនៅក្នុងក្រុមរបស់លោក Savi Hernandez ដែលដឹកនាំពួកគេប្រកួតបើកឆាកនៅក្នុងក្របខ័ណ្ឌ Champions League ដោយព្យាយាមបញ្ជាក់អំពីការផ្លាស់ត្រំវៀកចៃពូល Barcelona បានបញ្ចប់នៅក្នុងចំណាត់ថ្នាក់ទី3ក្រោយពីក្រុម Bayern Munich និង Benfica បានឡើងនៅក្នុងវគ្គ ពូលញូហ្វាឆេមពលីកការពីរដើកការមុនដោយសាវីត្រូវបានតែងតាំងនៅក្នុងពាកកណ្ដាលរដូវកាលបន្ទាប់ពីរូណាល់ដូម៉ែនត្រូវបានបញ្ឈប់ទួនាទីមុនការប្រកួតមកដល់សាវីហែនណេដេសបាននិយាយថាគូលដាវដោយចម្បងពេលនេះគឺឆ្លងផុតវគ្គចែកពូលក្តីស្រមៃគឺ free ដូច្នោះហើយហើយដូចមានអ្នកបានជាយើងมันអាចឈ្នះពានមួយនេះបានក៏ប៉ុន្តែយើងត្រូវតែចាប់ផ្ដើមដោយទទួលបានបីពិន្ទុយើងនឹងប្រជែងឲ្យស្រមៃថាឈ្នះពានរង្វាន់챔ពលីកបានមិនដូច្នោះទេខ្ញុំក៏មិនមកទីនេះផងដែរខ្ញុំចង់ឈ្នះយើងត្រូវតែមានអំណត់ចាប់តាំងពីឆ្នាំ2015មកជើងមិនទាន់បានឈ្នះពានរង្វាន់챔ពលីក លេចណេលៃទេហើយកាលពីឆ្នាំមុនយើងបានត្រឹមតែធ្លាក់ទៅលេខនៅក្នុងពានរង្វាន់យូโรប៉ាលីកតែប៉ុណ្ណោះយើងត្រូវតែគិតថារលកការប្រកួតទាំងអស់គឺជាសង្គ្រាមយើងមានពូលដ៏លំដាប់ជាទីបំផុតគួរឲ្យដំណឹងថាបាសេឡូណាស្ថិតនៅក្នុងពូលដ៏តាន់តាំងមួយហើយត្រូវការយក3ពិន្ទុពីក្រុមព្រីសិនដែលជារឿងចាំបាច់បំផុតដែលត្រូវធ្វើដើម្បីមានក្តីសង្ឃឹមឡើងទៅកាន់វគ្គបន្តដោយពួកគេនឹងត្រូវមានការប្រកួតដ៏លំដាប់បំផុតទល់ជាមួយនឹងក្រុមអ៊ីនតេមីឡានក៏ដូចជាបាយ៉ុនមេនិចដែលស្ថិតនៅពូលជាមួយគ្នា របបនៃការផ្លាប់ដោរបស់ក្រុម Manchester United គឺចាប់បានពីខ្សែការប្រេស្លាប់ឆ្វេង Malaysia នេះបើជាងទៅតាមការលើកឡើងរបស់អតីតខ្សែការប្រេស្លាប់ក្រុមបៃសាច់ក្រុម Gary Neville Manchester United បានចាប់បានរដូវកាល2022-2023ជាមួយនឹងបរាជ័យ២ប្រកួតដំបូងក៏ប៉ុន្តែការតស៊ូនិងកម្លាំងស្មារតីរបស់កីឡាករជំនុលថ្មី Malaysia បានជំរុញឲ្យក្រុមដែលដឹកនាំដោយលោក Erik ten Hag មានការផ្លាប់ដោស្ថានភាពរហូតដល់ទៅ180ដេក្រេខ្សែការប្រេស្លាប់ឆ្វេងដែលផ្ទេពីក្រុម PSV មកកាន់ទឹកដី Ultrafont នៅក្នុងទីផ្សារដោះដូរកីឡាកររដឺកដៅនៅ ក្នុងដំណឡាយ15លានដុល្លារទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងចំពោះការបង្ហាញសមត្ថភាពរបស់គេឲ្យក្រុមបិសាចនៅក្នុងនាមជាងអ្នកដឹកនាំម្នាក់នៅលើទីលានដែលធ្វើឲ្យលោកសរត្រូវបង្ខំចាត់អង្គ ুই កៅអីបំរងនៅក្នុង4ប្រកួតចុងក្រោយនៅក្នុងក្របខ័ណ្ឌ প্রিম លីកមានការលើងឡើងថាការផ្លាស់ប្ដូរដាក់រ៉ាហ្វែលវ៉ារ៉ែនឲ្យលេងជាមួយនឹងលីសាន់ត្រូម៉ាទីណេសឲ្យចាប់ដៃគូជាមួយគ្នានៅក្នុងតំបន់កាពីកណ្ដាលហើយការដាស់ប្រធានក្រុម Harry Maguire ឲ្យអង្គ ুই នៅក្នុងកៅអីបំរងគឺជាការកែប្រែដ៏ធំមួយដែលជម្រេចឲ្យ អង្គិកៅអីបានរងដោយគ្មានទីលែង3ប្រគួតហើយត្រូវបានបដិទជុល10នាទីចង្ក្រោយនៅក្នុងចំនួនជ័យជំនះទៅលើក្រុមកំពូលថមអេសណាល់កាលពីពេលកន្លងទៅក៏ប៉ុន្តែ Gary Neville បានបដិលគ្រេឌីតទៅឲ្យ Malaysia Chiang Waran នឹង Martinez ជំនវិញកតាជំរិញឲ្យស្ថានភាពនៅក្រុម Manchester United បានល្អប្រសើរលោក Gary Neville បានថ្លែងប្រាប់ Sky Sports ថានេះក្លានិងនិយាយថាវាដោយសារតែអ្នកຈັດការ widetilde របស់ក្លឹបអ្នកក្លានិយាយថាវាគឺជាការផ្លាស់ប្ដូរអាស្រ័យទៅលើការដក Cristiano Ronaldo និង Harry Maguire តើអ្នកបានដឹងពីអ្វីខ្លះខ្ញុំនឹងចង្អុលបង្ហាញ នៅរឿងទុច្មួយដែលខ្ញុំបានឃើញនៅក្នុងវគ្គទី2នៃការប្រកួតទល់ជាមួយក្រុម Brentford ហើយនោះគឺជាកីឡាករម៉ាឡេស៊ីកីឡាករម្នាក់នៅលើទីលានជាមួយនឹងបកគលក្ខណៈតស៊ូនិងសមរម្យលំមហើយវាសំដទៅនឹងការនិយាយថាលីសាន់ត្រូម៉ាទីណេសដែលមិនបានលេងនៅលើទីលាននៅក្នុងវគ្គទី2ទល់ជាមួយនឹងក្រុម Brentford ព្រោះគេត្រូវបានផ្លាស់ប្ដូរចេញក៏ប៉ុន្តែការលេងទល់ជាមួយនឹងក្រុម Liverpool មានការតស៊ូជាងមុនអ្វីដែរអ្នកបានឃើញគឺឌីហ្គោដឡອດមានការសម្រខជាងមុនកីឡាករនៅក្នុងដំបានបំរើលេងសម្រខជាងមុនបន្តិចវាត្រូវការមនុស្ស ម្នាក់ដែលបង្ហាញអំពីភាពជាដឹកនាំវាមិនចាំបាច់មានអ្នកស្រ័យប្រាប់ឬប្រធានក្រុមនោះទេក្រោយទទួលបាន3ពិន្ទុដំបងនៅក្នុងលីកពីជ័យជំនះទៅលើក្រុមលីវើពូលរួមមកក្រុមរបស់លោករីតិនហាតបន្តការឈ្នះទៅលើក្រុមសដិនថុននិងលេសទើស៊ីធីនឹងបញ្ចប់កំណត់ត្រាឈ្នះរហូតរបស់ក្រុមអាសណាល់ដោយលទ្ធផល3-1ហើយពេលនេះក្រុមបៃតងក្រមកំពុងឈរនៅចំណាត់ថ្នាក់ទី5ដោយមានកម្លាំងត្រឹមតែ3ពិន្ទុតែបំណងពីក្រុមកំពូលតារាង Manchester United នឹងចាប់ដំណើរការប្រកួតវាចៃពូលនេះពេលរវាង UEFA Europa League ទល់ជាមួយនឹងក្រុម គណៈសប្តាមុនពេលធ្វើដំណើរទៅប្រកួតក្របខ័ណ្ឌ প্রিম លីគនេះទឹកដីរបស់ក្រុម Crystal Palace នៅក្នុងចុងសប្តា ជានិកនឹងចែកចេញពីបាស្អេឡូណាទៅចូលរួមជាមួយនឹងក្លឹបអារ៉ាប់សាវីហានដាសដែលជាគ្រូបង្គោលរបស់ក្រុមបាស្អេឡូណាបាននិយាយទៅកាន់សារព័ត៌មានថាខ្សែបម្រើមីរ람ភេនិកនឹងចែកចេញពីក្លឹបហើយផ្លាស់ទៅចូលរួមជាមួយនឹងក្រុមសាជាដែលជាក្លឹបលីកកម្ពុជារបស់រាជាអាណាចក្រអារ៉ាប់រួមសាវីបានលឹកឡើងថាភេនិកសម្រាប់ចាត់ចែកចេញដើម្បីស្វែងរកឱកាសផ្សេងផ្សេងបន្ថែមទៀតគេគឺជាកីឡាករអាជីពដកអចាំមួយរូបប្រហូតមកអញ្ចឹងខ្ញុំធ្លាប់គិតថាគេនឹងមានឱកាសជាមួយនឹង ដើម្បីជឿតាមការចាប់ផ្សាយរបស់កម្ពុជាកាសែតលោករមនុសបានដឹងថាព្យានិកនិងក្លែមសយចាបានយល់ព្រមព្រៀងគ្នាតាំងពីពេលកន្លងមកម្ល៉េះហើយកីឡាកររូបនេះនឹងផ្លាស់ប្ដូរទៅកាន់ក្លឹបនេះនៅក្នុងកុងត្រាបីឆ្នាំនៅក្នុងឆ្នាំនេះព្យានិកមានវ័យ32ឆ្នាំហើយដោយចាប់ជាកីឡាករក្រុមឈុតធំតាំងពីរដូវកាល2007-2008រហូតមកទល់នឹងបច្ចុប្បន្នគេលេងឲ្យក្រុម Mainz, Lyon, Roma, Juventus, Barcelona និង Betisitas នៅក្នុងលេខឆ្ន័យជើងកាលពីរដូវកាល2021-2022។ អីន្តមីឡានដាក់គូលដាវយក១០ពិន្ទុ២វាចាច់ពូលនៃក្របខ័ណ្ឌ Champions League new champion league ដែលជាការប្រកួត club ដ៏ធំបំផុតនៅក្នុងទ្វីបអឺរ៉ុបបានចាប់ដើមប្រកួតវាចៃពូលជាផ្លូវកាហើយនៅក្នុងការប្រកួតគឺនឹងមានគូពិសេសពិសេសជាច្រើនដល់ត្រូវជួបតទល់ជាមួយនឹងគ្នានៅក្នុងចំណោមពូលទាំង8វាចៃពូលយើងឃើញថាពូល C គឺជាពូលដ៏តានតឹងបំផុតឬជាពូលមរណៈដ ôi <laughs> មានក្រុមកម្ពូលកម្ពូលជាច្រើនដូចជាប៉យជុនម៉ាណេជ AC Milan Barcelona និង Victor Perezon ហើយគ្រូបង្វឹករបស់ក្រុម Inter Milan គឺលោក Simone Inzaghi ជាជាថាក្រុមរបស់លោកត្រូវការដល់ពិន្ទុដើម3មានឱកាសបន្តឡើងទៅកាន់វាបន្តទៀតនៅក្នុង សំណសាស្ត្រព័ត៌មានកាលពីពេលកន្លងទៅលោកអ៊ីនសាគីបាននិយាយថាយើងដឹងថាយើងត្រូវការដបពិន្ទុវាគឺជាពូលដែលមានការប្រគល់ប្រជែងពោះដែលពីបាទជាងឆ្នាំមុនមុនក៏ប៉ុន្តែយើងគឺក្រុមអ៊ីនទើមីឡានយើងដឹងអំពីកម្លាំងរបស់គូប្រជែងរបស់ពួកយើងពួកគេគឺជាក្រុមមួយដែលស្ថិតនៅក្នុងចំណោម3ឬ4ក្រុមដែលជាបេក្ខភាពជាងឯក